សេចក្តីសម្បត្តិជូនចំពោះបងសម្បូរនៅពេលដែលបងកំពុងតែអានសម្បត្តិនេះខ្ញុំនិងកូនកំពុងតែថត់នៅឆ្ងាយពីបងហើយទោះបីជាបងបានធ្វើអំពើមិនគប្បីចំពោះអូននិងកូនចឹងណាក៏ដោយក្តីក៏អូននៅតែស្លាញ់បងអូនស្លាញ់បងតាមក្នុងចិត្តនេះចិត្តមួយឆ្នាំដែលអូនគ្មានបងនៅក្បែរអូនបានត្រឹមតែនិយាយជាមួយរូបថតរបស់បងផ្ដាំតាមរូបថតអូនជួយហៅបងត្រឡប់មកវិញតែចាំបាច់ចាំបាច់ស្អែកហើយស្អែកទីស្អែកមួយប៉ុណ្ណោះក៏មិនឃើញសមត្ថបងត្រឡប់មកវិញដែរបន្ទាប់មកអូនក៏ដឹងថាជើងប្រកាសជាបែកគ្នាជារៀងរហូតហើយទប់ចិត្តឲ្យល្អណាស់ក្មួយអូនអាចស្លាញ់បងនឹកបងតែម្នាក់ឯងប្របបងបានបំផ្លាញសេចក្តីស្នេហាមកតែគ្មានកំហុសលីហានពីមនុស្សស្រីម្នាក់ដែលបងធ្លាប់ស្គាល់បងថាបងគ្មានសង្ឃឹមបានជួបអូនទៀតទេក៏ប៉ុន្តែបងគ្រាន់តែចង់ប្រាប់អូនថាបងស្លាញ់អូនខ្លាំងណាស់បងតទៅ